ថ្ងៃនេះចេញពីធ្វើការមកមានអារម្មណ៍ថាឃ្លានទុរេនខ្លាំងមែនទែនឃ្លានឲ្យញ័រដៃហ្មងបងប្អូនឥឡូវឲ្យគេបកទុរេនមួយសិនហើយអត់មានលុយទេប៉ុន្តែជពាក់គេសិនហើយមើលទៅទៅថតបានទេហើយទុរេននេះ3គីឡូ6ខាំអីគ្រាន់បើដែរក្រែលដែរបងប្អូន1គីឡូ20000វាជិត100000អីដែរអូធ្វើមិនទេបើឃ្លានទៅហើយតោះចង់ដឹងមើលថាបកឲ្យបានសាច់ប្រមាណអូហូមើលមើលខ្លែវាតំណងបងប្អូនអូយធំធំហ่ะអើយដកទៅមាត់តែប៉ុណ្ណេះបានញ៉ាំហើយវាបាត់ញ័រដៃញ័រជើងហើយហើយឥឡូវបកបានហើយបងប្អូនហើយយកទៅថ្លឹងមើលមើលអាយ៉ា1គីឡូកន្លះ1គីឡូ5ខាំបើបើគិតទៅចំណេញនេះយើងគិតមើលមើល3គីឡូ6ខាំហើយបកបាន1គីឡូកន្លះសាច់1គីឡូកន្លះមិនមែនតិចលុយណា8 9ម៉ឺនណាមកគេលក់អូចំណេញចំណេញចំណេញហ្នឹងក៏នៅតែអស់លុយដែរកាពិតទៅឥឡូវនេះបានតែត្រឹមមកថតទេបងប្អូននេះម្ចាស់គេកំពុងតែរាប់លុយឲ្យអ្នកលក់ខ្ញុំគ្រាន់តែជាអ្នកថតទេ។